រឿងអ្នកដតីទេកុំសូវវែកញែកខ្លាំងពេកមិនថាជាមនុស្សធម្មតាឬក៏តារាល្បីទេ ចារឿងរបស់គេទេគេធ្វើអីធ្វើទៅកុំលើកមកនិយាយច្រើនពេកមកមើលការធ្វើម្ហូបរបស់នាងខ្ញុំវិញយេទៅឈឺក្បាលរឿងគេស្បើម្លេះនេះបន្លែធម្មជាតិទេបោចថ្មីថ្មីឯងគិតតែរឿងកាពះឆ្នាំងបាយឯងនេះមិនទាំងចង់គ្រប់ផងឡើយគិតខ្វល់រឿងគេសម្លកកោមួយមុខនេះហ៎និយាយមានថាមិនចង់ធ្វើទេបងប្អូនហើយតែឲ្យតែធ្វើពេលណាហ្នឹងគឺពីព្រឹកសឹងថាដល់ល្ងាចហ្មងព្រោះដោយសារគ្រឿងយើងបុកខ្លួនឯងអង្គលីងក៏ដោយបើសិនទិញគេស្រាប់វាអត់អីទេបងប្អូនហើយណាស់អាបន្លែប្រឡោកអីហ្នឹងក៏នឹងក៏ដើរបោចដែរអញ្ចឹងវាប្រើពេលយូរប៉ុន្តែអាគ្រឿងខ្លួនឯងហ្នឹងវាឆ្ងាញ់វាសាច់គោមកដូក៏មិនដូដែរបងប្អូនហើយហីតែស្លនេះស្លមួយសាច់មាន់ណាបន្លែបន្លែធម្មជាតិបងប្អូនអើយជាតិម៉ាជាតិត្រូវគ្រឿងបុកខ្លួនឯងទៀតហើយអង្គលីងខ្លួនឯងទៀតបើយើងធ្វើខ្លួនឯងយើងចង់ដាក់ប្រមាណដាក់ច្រើនប៉ុណ្ណាវាគ្រប់គ្រាន់មកយើងទិញគេពេលខ្លះក៏អត់គ្រប់ចឹងណាបងប្អូនឥឡូវចាប់ផ្ដើមលីងគ្រឿងហើយលីងកលីងលីងប្រហុកហើយក៏ដាក់សាច់ចូលហ្នឹងឯងដៃមួយកាន់ទូរស័ព្ទដៃមួយនឹងកវែងកវត្តហ្នឹងចឹងមិនថាមកមានគ្នា2នាក់ទៅមិនអីទេថ្ងៃណាទៅគ្រួសារគិតអត់សូវរវល់គិតជួយទៅថ្ងៃណាគិតរវល់គឺតែឯងហ្នឹងទៅអើយមិនស្រួលទេ MMO នេះហើយមិនដឹងកាលទេពូខ្ញុំគាត់មើលឃើញខ្ញុំខ្លាំងអត់ទេចិត្តមួយឆ្នាំណាពូដល់មកមិនតាន់ទេណាពូខ្លាចអត់មានវីដេអូហើយចាក់ទឹកឲ្យបងប្អូនទៅពីគោចាក់បន្លែគោហើយចាក់ទឹកហើយពុះហើយគឺចាយើងដាក់គ្រឿងហ្មងទៅគ្រឿងមកវិញគឺមានស្លៃគ្រឿងនោះដាក់រួចហើយបែកបែកនិយាយចូលសលេងឥឡូវចុងចប់ហ្នឹងគឺដាក់ចាបន្លែខៀយើងហើយបន្លែខៀហ្នឹងមានស្អីទេមានស្លឹកម្ទេសហើយនិងស្លឹកបាសហ្នឹងឯងបងប្អូនឆ្អិនហើយអរគុណច្រើនបងប្អូនទាំងអស់គ្នា